ນະມໍຕស្សະສະທະກະເວតោອະຣະຕោສຳມາສັມພຸດທະສະນະມໍຕស្សະເພກະເວຕោອະຣະຕោສຳມາສັມພຸດທະສະນະມັດທະຣັດຕະນະຕິຍະສະວັນຕິມິຕູປະມົງອອງខ្ញុំປະການະສົມນມະສການໃນປະຈໍາ3ໃນປ િત ໄຕຣຣັດກໍມີພຸດທະຣັດຕະນະ1ທັມຣັດຕະນະ1ສັງຄຣັດຕະນະ1ໂດຍສິດໄດກໍຮົບຈະລະຖາລາຍຢ່າງໄກແຫຼງມຸນຫນັງເລខ្ញុំປະການະສົມນມະສການປະອອງຄູ ព្រះមហាធម្មមាលង្ការមនីច័ន្ទសុជុនដែលជាប្រកោចៅអធិការវត្តប្រសាសរគណខាសនៅសូមនមស្ការព្រះអង្គគ្រូសុតឆ្វេសុតស្ដាំនិងភិក្ខុគ្រប់ព្រះអង្គក៏សធ្វើសេចក្តីរាប់អានចំពោះករណាគុណម្ចាស់គ្រប់ព្រះអង្គក៏សូមចំណានពរញាតិញោមចំពោះបដិបត្តិនេះស័ន្តគ្រប់ព្រូបតាបានអញ្ជើញមកកាន់បែនបាន់វិញទី8នេះករណាធម្មភាក៏មានកិត្តិយសនឹងមកឡើងមកទីលានថ្លែងសម្ដែងនៅប្រធម ករណសម្ភាបសូមលោកតួមួយកលែងដែលប្រពុតជាម្ចាស់ត្រង់ត្រាស់ថាអភិវៈតនសៃឡែនសន័យចាំងវត្តធិយបច្ច័យណោចតតារោធមមវត្តន្តអាយុវណ្ណសុខังពល량ធောគឺពរទាំងណៃ4ប្រការគឺអាយុមួយពរសម្បលកាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនអស់កាលជានិចដល់អ្នកដែលមានសេចក្តី អនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រោកកដិញនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចំរើនដោយគុណមានសីលគុណជាដើមឬដែរចំរើនដោយវ័យគឺចាស់ព្រឹទ្ធាចារថោះដែរប្រពុតជាម្ចាស់ត្រង់ត្រាស់ហ្នឹងវាស្ថិតក្នុងរឿងអនុវត្តនៈកុមារតែខ្ញុំបកករណត្តអាត្មាភិបសូមអត្ថាធិប្បាយថោះទាំងណឹកថោះគឺពោលទាំងឡាយ៤ប្រការ អាយុហ្នឹងបានដល់អាយុវែងដោយក្នុងរឿងអយុវតនកុមារចឹងទី2ហ្នឹងពណ៌សម្បត្តិរកាយបានដល់ពណ៌សម្បល់ស្រស់ស្អាតពរផង់ស្រស់ឋានស្រស់ថ្លាដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីក៏ប្រពំចឹងទី2ហ្នឹងសេចក្តីសុខទី3ឥឡូវទី3សេចក្តីសុខបានដល់ញាតិញោមមិនបៀតបៀនជីវិតអ្នកដទៃមិនសម្រាប់សាទ 4ហ្នឹងកម្លាំងបានដល់កម្លាំងមមួនរបស់រហួនរវិសរវៃហ្នឹងខ្លាំងខ្លាមានត4ហ្នឹងឯងហើយយើងចូលទៅសាច់រឿងក្នុងរឿងអាយុវតនៈកុមារព្រះបរមសាស្តាត្រង់ប្ររពនៅអាយុវតនៈកុមារដែលមានព្រះមនៈបានទាយទុកថាកុមារនេះនឹងស្លាប់ក្នុងរយៈពេល7ថ្ងៃទៀតមានតាមបីណានៃកុមារនោះបានស្ដាប់ឮដូចនេះហើយក៏មានសេចក្តីតក់ស្លុតរួយបារម្ភយ៉ាងខ្លាំង ហើយបានដើរកនៅគ្រឿងកាពីបរณៈហីនោះគឺកាពីដើម្បីមិនឲ្យកូនរបស់គាត់នឹងស្លាប់ព្រាមនោះហ្នឹងគាត់ក៏មិនបានដឹងច្បាស់អំពីហៅនោះទេហើយបានប្រាប់ឲ្យមេតាបៃតានៃកុមារនោះទៅទូសួរដល់ព្រះសាស្តាមេតាបៃតានៃកុមារនោះបាននាំកុមារនោះទៅថ្វាយមុង្គមព្រះសាស្តាព្រះសាស្តានឹងត្រង់ជាកោដូចជាព្រាមដែរហើយបានត្រាស់សម្ដែងនៅគ្រឿងកាពី ពណ៌ភ័យនោះដោយត្រាស់ថាឲ្យព្រមតបានជាកក្មៃនោះមកនិមົນព្រះសង្ឃមកនិមົນព្រះសង្ឃដើម្បីទៅចំដានព្រះបរិទ្ធមិនឲ្យឈប់ក្នុងរយៈពេល7ថ្ងៃហើយថ្ងៃទី7ព្រះសាស្តាត្រង់និមົນទៅដល់ព្រះអង្គឯងហើយរយៈដែលមានកោបបំណងនិងមកយកជីវិតកុមារនោះត្រង់តបានឃើញព្រះសាស្តាព្រៀមក៏ភ័យនៅានុភាពរបស់ព្រះអង្គភ័យនៅានុភាពរបស់ព្រះអង្គ ហើយបានរត់បាត់ទៅក្នុងមេរពេញក្នុងឯងថ្ងៃទី7បានកន្លងផុតទៅហើយថ្ងៃទី8បានចូលមកដល់ហើយបានហោះកំណត់នឹងផ្ដាច់យកនៅជីវិតកូម៉ានោះនៅថ្ងៃទី8នេះឯងហ្នឹងបើកូម៉ានោះរស់បានក្នុងរយៈពេល8ថ្ងៃកូម៉ានោះនឹងរួចផុតពីសេចក្ដីស្លាប់